សួស្តីនេះគឺជាភាគទី37អឺខ្ញុំបាទនឹងធ្វើបំណកស្រាយលើព័ត៌មានដែលផ្សព្វផ្សាយដោយ Fresh News អឺតាក់ទងអំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអឺសារព័ត៌មានហ្នឹងគេប្រកាសថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអឺបានផ្ដល់នៅប័ណ្ណសម្ភារផ្ដាច់មុខខ្ញុំបាទគ្រាន់តែឮប៉ុណ្្នឹងចាប់អារម្មណ៍ណាស់ទៀតអើយហើយក៏ខំប្រឹងចាក់ស្ដាប់ចុះឡើងសារចុះសារឡើងនៅក្នុងទំព័ររបស់ Fresh News ហ្នឹងចាក់ចុះចាក់ឡើងទៅវាឮសូរតែអ្នកព័ត៌មានហ្នឹងគេខំប្រឹងស្រែកផ្សាយហើយនឹងគេផ្សាយពាណិជ្ជកម្មហើយគេនឹងនិយាយពីរឿងដែលគេបានទទួលអំពីលោកហ៊ុនសែនមកវាអត់ឮសូរសំឡេងផ្ទាល់របស់លោកហ៊ុនសែនហើយក៏អត់ឃើញរូបផ្ទាល់របស់លោកហ៊ុនសែនដែរហើយខ្ញុំបាទក៏ចេះតែនឹកឆ្ងល់ថាហើយចុះអាម៉េចទៅដែលហៅថាបាត់សម្ភារផ្ដាច់មុខនោះហ្នឹងក៏ជារឿងមួយដែលខ្ញុំបាទខំប្រឹងរកដែរណារហូតមកដល់ម៉ោងដែលថតនេះបាទសិនជាលោកអ្នកបងប្អូនប្រុសស្រីកូនក្មួយណាឃើញសំឡេងរកឃើញសំឡេងផ្ទាល់របស់លោកហ៊ុនសែនក្នុងបទសម្ភាសន៍ផ្ដាច់មុខរបស់ Fresh News ហ្នឹងសូមចែកចាយផងដើម្បីខ្ញុំបាទស្ដាប់ម្ដងទៀតពីព្រោះខ្ញុំបាទឃើញតែសំណេរដែលគេដកស្រង់យកមកហើយនឹងអ្នកផ្សាយព័ត៌មាន Fresh News ហ្នឹងគេថ្លែងការលោឡាខ្លួនគេណាទេណាអញ្ចឹងអឺខ្ញុំបាទដូចជាចាំថាលោកហ៊ុនសែនគាត់អួតអាងថាអឺពួកអា Fresh News ហ្នឹងវាល្បីស្មើនឹងអឺ CNN ណាស្មើនឹងរ៉ោយទ័រអីផងហ៎ស្មើនឹង ABC News អីចឹងផងហ៎ខ្ញុំបាទសូមសរសើរដែលលោកនាយករដ្ឋមន្ត្រីលោកឲ្យពិន្ទុខ្ពស់ដល់អឺក្រមព័ត៌មាននេះណាទេណាបាទព័ត៌មាននេះគឺជាក្រមព័ត៌មានដែលត្រួតព្រះសុទ្ធសម្រាប់លោកនាយករដ្ឋមន្ត្រីដូច្នេះហើយបើប្រៀបធៀបទៅនឹង CNN អីប្រហែលដែរទេប្រហែលដែរទេប្រហែលខ្លាំងខ្លាមែនទែនដែរអញ្ចឹងសូមអរគុណបន្ទាប់ទៅនេះឈរលើរបាយការណ៍ដែលគេហៅថាបទសម្ភាសផ្ដាច់មុខនេះឃើញលោកហ៊ុនសែនបានប្រកាសថានឹងផ្ដាច់ណារបញ្ឈប់សហប្រតិបត្តិការជាមួយនឹងអាមេរិកក្នុងរឿងរុករកឆ្អឹងឆ្អែងរបស់ខ្មោចទាហានអាមេរិកកាំងដែលបានបាត់ខ្លួនឬដឹងថាស្លាប់នៅក្នុងទឹកដីកម្ពុជាកាលពីសម័យសង្គ្រាមវៀតណាមណាទេណាខ្ញុំបាទសូមលើកចម្ងល់ដូចតទៅទី1អ្វីដែលហៅថាបទសម្ភាសផ្ដាច់មុខនោះនឹងប្រហែលជាស្មើនឹងពាក្យអង់គ្លេសថាហៅថា exclusive interview បើវាជា exclusive interview ឬបទសម្ភាសផ្ដាច់មុខមេដឹកនាំឬបុគ្គលដែលផ្ដល់បទសម្ភាសនោះគេតាំងគោលនយោបាយឬក៏គេនិយាយអំពីកិច្ចការសំខាន់របស់គេវាពិសេសណាស់ដែលសារព័ត៌មានមួយបានត្រូវផ្ដល់ឲ្យនៅបទសម្ភាសផ្ដាច់មុខប៉ុន្តែអ្វីដែលអះអាងដោយ Fresh News អំពីបទសម្ភាសផ្ដាច់មុខដែលផ្ដល់ឲ្យដោយលោកហ៊ុនសែនគឺជារឿងកលុនឆេដែលសឹងតែ
ជាលបែងបាយឡុកបាយឡោដែលក្រមព័ត៌មានហ្នឹងគេនិយាយខ្លួនគេហើយគេផ្សាយពាណិជ្ជកម្មនៅលើនឹងទៀតវាអត់មានអីដែលសមនឹងពាក្យថាបត់សម្ភារផ្ដាច់មុខតលតសោះណាទេណានឹងមួយទៀតនៅក្នុងព្រឹត្តិការណ៍ដែលទើបនឹងកើតឡើង48ណាណា48មក60ម៉ោងកន្លងទៅនេះណាឬក៏មកដល់72ម៉ោងកន្លងទៅនេះយើងឃើញរឿងមួយដែលគួរឲ្យចាប់អារម្មណ៍ក្រោយពីលោកហ៊ុនសែនបានត្រូវកំភ្លៀងថ្នមពីសហរដ្ឋអាមេរិករឿងដាក់កំណត់ការចេញទិដ្ឋាការដោយមានភាពហាក់ដូចជាអាមេរិកាំងដាក់ទណ្ឌកម្មក្នុងរឿងចេញទិដ្ឋាការនេះក៏ស្រាប់តែឃើញលោករដ្ឋមន្ត្រីក្រសួងការបរទេសប្រាក់សុខុនបានមានប្រសាសន៍ជាក្រៅផ្លូវការថាកម្ពុជាសុខចិត្តសុខកាយបន្តទទួលជនដែលបានជាប់ទោសរួចហើយមិនមានសញ្ជាតិជាអាមេរិកាំងត្រូវបានសហរដ្ឋអាមេរិកបញ្ជូនមកកម្ពុជាវិញដោយកំណត់ថាជននោះមានដើមកំណើតពីកម្ពុជាអត់ទេណាទោះបីយ៉ាងណាក៏ដោយខាងរាជការកម្ពុជាតែងនិយាយយកលេសបង្ខូចអាមេរិកាំងថាអាមេរិកាំងនេះមិនមានចិត្តមនុស្សធម៌មិនគោរពសិទ្ធិមិនសណ្ដោសប្រុសប្រណីជាដើមឡាក់នឹងឡាក់ហើយអួតអាងខ្លួនឯងថាបានយកចិត្តទុកដាក់ដល់ការបែកបាក់គ្រួសាររបស់ជននោះជនទាំងឡាយដែលគេដឹកត្រឡប់ពីអាមេរិកមកស្រុកកម្ពុជាវិញរឿងអស់នេះគួរឲ្យចង់សើចណាស់ដោយខ្ញុំបានជម្រាបហើយនៅក្នុងឃ្លីបដែលអធិប្បាយ2-3ដងអំពីរឿង deportation ឬការបញ្ជូនជនខ្មែរដែលបានជាប់ទោសរួចហើយអាមេរិកាំងគេអត់ស្វាគមន៍ឲ្យរស់នៅស្រុកគេព្រោះគ្មានសញ្ជាតិអាមេរិកាំងរឿងនេះរាជការខ្មែរបានទទួលយកជនអស់នេះតាំងពី2002មកណាខ្ញុំបាននិយាយដដែលថាបើចង់ដឹងរឿងកោះខ្មោចលោកហុកឡង់ឌីមកសួរទៅអញ្ចឹងបើរាជការខ្មែរចេះសណ្ដោសប្រុសប្រណីនឹកអាណិតអាសូរដល់ទុកសោកនៃការបែកបាក់រវាងជនខ្មែរដែលបានប្រព្រឹត្តទោសឲ្យទទួលទោសរួចហើយអាមេរិកាំងគេឈប់ស្វាគមន៍ដឹកមកកម្ពុជាវិញបើចេះសណ្ដោសប្រុសប្រណីដល់ប៉ុណ្ណឹងដោយសម្ដីរបស់លោកប្រាក់សុខុនឬសម្ដីផ្សព្វផ្សាយមូលបង្កាច់ផ្សេងដទៃទៀតតាមប្រព័ន្ធផ្សព្វផ្សាយថាសណ្ដោសប្រុសប្រណីនោះវាមិនបានជាកម្ពុជាមិនបានសណ្ដោសប្រុសប្រណីរឿងនេះតាំងពី2002មកណាទេណាកម្ពុជាមានលទ្ធភាពច្រើនណាស់ដែលបដិសេធរឿងមិនយកជនអស់នេះឲ្យវិលត្រឡប់ទៅកម្ពុជាវិញពីព្រោះមិនមែនប្រទេសកម្ពុជាតែមួយទេប្រទេសច្រើនណាស់ដែលគេបដិសេធមិនទទួលយកជនដែលបានជាប់ទោសរួចមានដើមកំណើតនៅប្រទេសគេហើយគ្មានសញ្ជាតិនៅអាមេរិកបញ្ជូនទៅកាន់ប្រទេសដើមវិញណាដូច្នេះហើយបើចេះ
បើរាជការខ្មែរពិតជាចេះសន្តោសប្រោះប្រណីយកចិត្តទុកដាក់ដល់មនោសញ្ចេតនាសេចក្តីសុខទុក្ខរបស់ជនជាតិខ្មែរវាយ៉ាងម៉េចបានជារាជការខ្មែរពីឆ្នាំ2002នឹងអត់មាននរណាម្នាក់យកចិត្តទុកដាក់ទើបយកចិត្តទុកដាក់នៅឆ្នាំ2017ឯនេះវិញអញ្ចឹងរឿងសម្ដីលោកប្រាក់សុខុននិយាយនេះគឺជាពាក្យសម្ដីវោហារសាសឃោសនាដែលបង្ហាញភាពភូតកុហកនៃរាជការខ្មែរពីព្រោះរាជការខ្មែរទើបនឹងចេះអាណិតស្រឡាញ់លើបញ្ហាទុកសោកនេះឆ្នាំនេះឆ្នាំ2002ទទួលយកណាហើយរឿងស៊ីសុះយ៉ាងម៉េចយើងអត់ដឹងទេណាណាយើងអត់ដឹងទេអញ្ចឹងដល់ក្រោយពីមានភាពតានតឹងហើយក៏ត្រូវអាមេរិកកាំងផ្ទះពី3កំភ្លៀងដែលទៅដល់ផ្ទាំងមុខរបស់លោកហ៊ុនសែនជាប្រមុខរាជរដ្ឋាភិបាលហើយលោកហ៊ុនសែនតាំងពីថ្ងៃទី3ខែកញ្ញាទី2ទី3ខែកញ្ញាចេញវោហារសាសចោទអាមេរិកកាំងថាបូចមាត់បាត់ដំដៃលើរឿងចង់រំលំគាត់អីហ្នឹងលោកហ៊ុនសែនហើយនឹង Fresh News បានចេញដល់ចំណុចមួយគឺធ្វើបាត់សម្ភារផ្ដាច់មុខស្ដាប់ទៅលយមែនតែនប៉ុន្តែដល់ទៅចាក់មើលស្ដាប់ខ្លឹមសារទាំងអស់កាលុនឆាក់អត់មានបានការអីទេខ្ញុំបាទចង់ជម្រាបចំណុចមួយដែលខ្ញុំបាទសង្កេតអំពីដំណើររវាងប្រទេសនិងប្រទេសបើប្រទេសមួយគេដាក់ទណ្ឌកម្មឬក៏គេប្រតិកម្មអវិជ្ជមានចំពោះប្រទេសមួយប្រទេសមួយទៀតតបតទៅវិញគេថ្លឹងសកម្មភាពតបតរបស់គេឬនយោបាយតបតរបស់គេនឹងឲ្យស្មើគ្នាឧទាហរណ៍ថាអាមេរិកដេញអ្នកការទូតសូវៀតចាញ់ពីសហរដ្ឋអាមេរិកសំទោសអាមេរិកដេញអ្នកការទូតរុស្ស៊ីចាញ់ពីសហរដ្ឋអាមេរិករុស្ស៊ីគេតវិញភ្លាមគេដេញសមាជិកការទូតអាមេរិកចាញ់ពីប្រទេសរុស្ស៊ីអាមេរិកបិទស្ថានកុងស៊ុលរបស់រុស្ស៊ីនៅអាមេរិករុស្ស៊ីវាយប្រើមកវិញបិទស្ថានកុងស៊ុលរបស់អាមេរិកនៅរុស្ស៊ីចុះចំណែករឿងកម្ពុជាដែលត្រូវអាមេរិកផ្ទះមកភ្លៀងរឿងវីសារឿងទិដ្ឋាការនេះស្រាប់តែលោកហ៊ុនសែនចេញបទសម្ភារផ្ដាច់មុខមួយនឹកឃើញថាខ្លួននឹងក្អឺតកទោមខ្លាំងណាស់ចេញបទសម្ភារមួយផ្ដាច់សហប្រតិបត្តិការជាមួយអាមេរិកក្នុងរឿងរុករកឆ្អឹងឆ្អែងរបស់ខ្មោចទាហានដែលបានស្លាប់លើទឹកដីកម្ពុជានាសម័យសង្គ្រាមវៀតណាមសួរថាវាស្មើគ្នាទេអត់ទេតែអត់ទេណែការផ្ទះកំភ្លៀងកម្ពុជាដោយទណ្ឌកម្មវីសាអ្នកខ្ពស់ប៉ុណ្ណេះហើយចំណែកការតបទៅវិញរបស់លោកហ៊ុនសែនដែលឈប់ប្រតិបត្តិការជាមួយនឹងអាមេរិករឿងរោគឆ្អឹងឆ្អែងខ្មោចអាមេរិកនៅកម្ពុជាដែលបានស្លាប់កាលពីសម័យសង្គ្រាមវៀតណាមនេះទៀតនេះអ្វីដែលលោកហ៊ុនសែនអាចតទៅអាមេរិកវិញវាទៀតជាងវាទៀតវាអត់ប្រយោជន៍ដែលសហរដ្ឋអាមេរិកឥឡូវនេះបញ្ហា MIA KIA អស់នេះវាជាអតិភិបទៀតបំផុតរបស់សហរដ្ឋអាមេរិកវាជារឿងគួរឲ្យចង់សើចចុះហេតុដោយម្ដេចបានជា
លោកហ៊ុនសែនគាត់អត់អាចនឹងផ្ដាច់វីសាពួកជនអាមេរិកាំងទាំងឡាយមកកាន់កម្ពុជាពីព្រោះគាត់អត់ហ៊ានគាត់អត់ហ៊ានគាត់អត់ហ៊ានទីមួយគាត់អត់ហ៊ានណាកំពុងតែតាមតឹងពួកភ្ញៀវបរទេសទេសចរអាមេរិកាំងគេមិនសូវចង់មកអាមេរិកដោយលោកទូតអាមេរិកគាត់និយាយហើយថាគ្មានទេសចរណាគេចង់មកលេងអង្គរវត្តទៀតទេបើវាតាមតឹងអញ្ចឹងនោះគេអត់ទុកចិត្តទេគេសុខចិត្តទៅលេងវៀតណាមឬក៏ថៃឡង់ឬក៏ភូមាឬក៏បង់ក្លាដេសអីហើយណាចុះបើសិនជាលោកហ៊ុនសែនគាត់ប្រកាសថាជនអាមេរិកាំងឲ្យតែលិខិតឆ្លងដែនអាមេរិកាំងគាត់ឈប់ចេញវីសាឲ្យចូលកម្ពុជាពេលហ្នឹងលោកហ៊ុនសែនគាត់ចំណេញធំដូច្នេះគាត់អត់ហ៊ានធ្វើទេណាបន្តមកទៀតគាត់បានបណ្ដេញអង្គការមហាជនអន្តរជាតិមួយឈ្មោះ NDI ចេញពីកម្ពុជាណាឥឡូវនេះបើគាត់ថ្លែងពាសមេឃលោកហ៊ុនសែនហ៊ានកាត់បន្ថយចំនួនអ្នកការទូតនៅកម្ពុជាអ្នកការទូតអាមេរិកនៅកម្ពុជាទេណាឬទៀមទាឲ្យបិទកុងស៊ុលអាមេរិកមួយនៅកម្ពុជាទេលោកហ៊ុនសែនអត់ហ៊ានធ្វើលោកហ៊ុនសែនអត់ហ៊ានធ្វើពីព្រោះលោកហ៊ុនសែនដឹងខ្លួនថាលោកហ៊ុនសែនចោតគេមូលបង្កាច់គេមូលបង្កាច់អាមេរិកអញ្ចឹងអត់ហ៊ានធ្វើទេអញ្ចឹងណាអញ្ចឹងហើយបានលោកហ៊ុនសែនកាច់រៀងធ្វើជាបទសម្ភារផ្ដាច់មុខតែដល់ចេញបទសម្ភារផ្ដាច់មុខមកស្រាប់តែគ្រាន់តែប្រកាសឈប់សហការជាមួយនឹងអាមេរិកក្នុងរឿងរកឆ្អឹងឆ្អែងទៅហ៊ានដែលបានស្លាប់នៅសម័យសង្គ្រាមវៀតណាមកលុនឆាក់អញ្ចឹងទៅឃើញទេណាដូច្នេះប្រតិកម្មរបស់លោកហ៊ុនសែនដែលខំប្រវេប្រវាធ្វើនេះជារឿងដែលអាមេរិកាំងគេលួចសើចហើយសាធារណជនដែលគេដឹងអំពីប្រតិកម្មនិងតុល្យការរវាងអ្នកប្រទេសនិងប្រទេសគេសើចចង់ចប់ពោះទៅហើយស្មារតីគេសើចឡើងធ្លាយផ្លោធ្លាយផោមពីព្រោះវាអត់សមនឹងគ្នាណាទេណាអញ្ចឹងបន្តមកទៀតគឺជាអ្វីខ្ញុំបាទសូមរំលឹកឡើងវិញពីថ្ងៃទី2ខែកញ្ញាមកដល់ថ្ងៃនេះ14-15លោកហ៊ុនសែនចោទអាមេរិកាំងថាបូញមាត់បាត់ដំដៃចង់រំលំលោកតែអត់មានភស្តុតាងមួយជំរាកប៉ុនសរសៃសក់ឲ្យគេជឿបានទេណាលោកហ៊ុនសែនកវេកវោអង្អាត់ប្រមាណសប្តាហ៍នេះតែក្នុងរយៈពេល48 60ម៉ោងនិង72ម៉ោងកន្លងទៅនេះលោកហ៊ុនសែនស្ងប់មាត់បន្តិចពីព្រោះលោកហ៊ុនសែនអស់លក្ខអត់មានអីមកឆុងឆាំងទៀតទេរឿងមួយដែលគួរកត់សម្គាល់មែនទែនក្នុងរយៈពេល60ម៉ោង72ម៉ោងកន្លងទៅនេះរាល់វាក្មិនដែលទ្រព្រះសុទ្ធលោកហ៊ុនសែននិយាយការពារលោកហ៊ុនសែនរឿងអ្វីអ្វីនឹងមូលបង្កាច់ដើម្បីបញ្ឆេះកំហឹងជនជាតិខ្មែរយើងប្រឆាំងនៅអាមេរិកាំងលាក់នឹងលាក់បានត្រូវប្រព័ន្ធទំនាក់ទំនងសង្គមគេជាន់ជាប់គ្រប់ម៉ាត់សម្ដីនៃផានដែលជាវាក្មិនគណៈរដ្ឋមន្ត្រីក៏គេជាន់ជាប់ណាសម្ដីនៃអេសានដែលជាវាក្មិនបកប្រជាជនក៏គេជាន់ជាប់
ចំណែកវាគ្មិនដតៃទៀតសំបីតែវាគ្មិនជើងចាស់ខៀវកញ្ញរិទ្ធក៏អត់មាននិយាយអីទេម្នាក់លាក់មុខដោយពង្រូលអត់ហ៊ានជួយអីលោកហ៊ុនសែនរហូតដល់លោកហ៊ុនសែនស្ទុះចេញមកខ្លួនឯងមកធ្វើបទសម្ភាសផ្ដាច់មុខនេះគឺជាសញ្ញាមួយបង្ហាញពីអសមត្ថភាពផ្នែកនយោបាយនេះគឺជាសញ្ញាមួយថាលោកហ៊ុនសែនកំពុងតែពិការខាងនយោបាយក្រោយពីចាញ់យៈអួតអាងលោឡាប្រហើនដាក់គេទីបំផុតលោកហ៊ុនសែនខ្លាយទៅជាជនពិការខាងនយោបាយអត់មានអី he is non responsive he cannot produce any political option in responding ណាទៅកាន់សហរដ្ឋអាមេរិកហើយវាគ្មិនរួមទាំងម្នាក់ទៀតដែលចេញមកត្រួតព្រះសុទ្ធបានប្រមាណទឹកក៏ស្ងាត់បាត់ទៅវិញហើយមកនិយាយថាសុំកុំឲ្យមេដឹកនាំអាមេរិកនិងកម្ពុជានឹងផ្លោងដាក់គ្នាពាក្យសម្ដីខ្លាំងពេកនិងមសៀមួយឈ្មោះហ៊ុយវណ្ណៈដែលតាំងខ្លួនជាមេតំណាងនៃសហភាពអ្នកកសែតកម្ពុជាអីរាជសហព័ន្ធអ្នកកសែតកម្ពុជាសូមបីតែម្នាក់ហ្នឹងដូចជាមិនធ្លាប់ដែលបានរៀនខាងសាព័ត៌មានផងធ្លាប់ធ្វើការអីបន្តិចបន្តួចនៅមជ្ឈមណ្ឌលស្រាវជ្រាវឯកសារខ្មែរក្រហមបន្តមកទៀតធ្វើការបន្តិចបន្តួចនៅអាស៊ីសេរីហើយក៏ចាក់ចែងទៅហើយក៏ទៅខាងក្រមត្រួតព្រះសុទ្ធអញ្ចឹងវាគ្មិនរបស់លោកហ៊ុនសែនរត់ចោលលោកហ៊ុនសែនអស់លោកហ៊ុនសែនអើយល្មមដឹងហើយថាពេលលោកហ៊ុនសែនឡើងទឹកពួកអាមៃអាថោងក្រុមត្រួតប្រសិទ្ធវិស្រ័យជិះយោតដល់ពេលលោកហ៊ុនសែនរឿងគឿងបន្តិចអាក្រុមត្រួតប្រសិទ្ធវារត់ចូលរុនកណ្ដុលអស់អត់មានអ្នកណាចេញមកជួយលោកហ៊ុនសែនឯងទៀតទេដូច្នេះហើយគួរដឹងថាខ្លួននឹងខ្លាំងប៉ុណ្ណាគួរណាស់តែដកថយទៅរួមសុខរួមទុក្ខជាមួយប្រជាជនកុំកាងអំណាចពេករស់នៅជាមួយប្រជាជនទៅប្រវត្តិសាស្ត្រនិងសាវតាចាអំពីលោកហ៊ុនសែនឯងជាមនុស្សល្អហើយតែឥឡូវនេះលោកហ៊ុនសែនឯងកំពុងតែចែងយៈបំផ្លិចបំផ្លាញប្រទេសជាតិកម្ពុជាគឺបំផ្លាញសហគមន៍ជនស៊ីវិលរំលោភរដ្ឋធម្មនុញ្ញកាចសាហាវយងខ្នងកាងអំណាចឥឡូវនេះបរទេសដែលគេចង់ផ្ដួចផ្ដើមកម្ពុជាឲ្យបានសុខសាន្តគេចាប់ផ្ដើមធុញទ្រាន់នឹងលោកហ៊ុនសែនឯងហើយហើយអាមីអាថោងក្រុមត្រួតប្រសិទ្ធវាដឹងវាលឹបក្បាលដូចចង្រិតនៅក្នុងរន្ធអញ្ចឹងសូមអរគុណប្រូជាតិខេមរាត្រ
ូវការត្រូវការរូបអ្នកទៀតហើអកលបុតនៅតាអ្នកភ្លេចហើឬពុំសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងឡើយជាតិនឹងថ្កើពេលលីដល់ហើយបើយើងកន់តើមិនដាច់ឡើយជាតិនឹងថ្កើសើដាយើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីសើដាយើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីកុំមើលមំនាំគ្នាយើងត្រូវការពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី